Lúc nên nhé cái nhà chế tìm mệt rầy Để bên ích mộc chúc nhóm nâng Phở vật tất xa Nâng ca sạc chiều Phở tiết mà xin hoa hà bà ràn à dụ ca Chiêng bì bọn chlắm Liệt luôn không làng cọng đầy mùi nây phở sát ẩn đi Bố rợt tì Rồ bố cầm hương nít trở bán Thôi làng nực không làng sầm ngạt mùi Đại trở bán kê rô khơi nực không phở sát bà ràn Si mì ប្រទេសឥណ្ឌាហើយយោងទៅតាមអ្នកបុរាណវិទ្យាខ្លួនឯងអង្គហេតុនិងភស្តុតាងមួយនេះមានអាយុកាលចំណាស់ណាស់យ៉ាងហោចណាស់មានអាយុកាលពីពាន់ឆ្នាំឬនេះបានកើតឡើងកាលពីឆ្នាំ2015ប៉ុន្តែចាប់តាំងពីមានឧបទ្វីហេតុជាក់លាក់មួយដែលមានមន្ទិលសង្ស័យត្រូវបានកិច្ចខិតខំប្រឹងប្រែងជាច្រើនដើម្បីស្រាវជ្រាវខ្លឹមសារនៃករណីមួយនេះអាញាធិបតេយ្យបានបិទនិងបិទទ្វារឡើងបន្ទាប់ពីឧបទ្វីហេតុដោយហាមឃាត់មិនអោយចូលទៅកា
ពិតដែលថាមិនមានឧបទ្វេហេតុណាមួយកើតឡើងហើយជំនួសឲ្យមានអាកម្បាំងនៅខាងក្នុងនៃលអនុដែលពួកគេមិនអាចលេចចេញមកដូចនេះពួកគេបានហាមឃាត់ការចូលដំណើរការសម្រាប់មនុស្សគ្រប់គ្នារហូតដល់ពួកគេប្រកាសក្នុងចិត្តថាមិនមានអ្វីប៉ះពាល់ដល់របបកំហើញមួយនេះទីតាំង វ៉ាសាណាត្រូវបានរឹបអូសដោយរដ្ឋភ្លាមៗបន្ទាប់ពីអាជ្ញាធរនិងប្រជាជនបានរាយការណ៍ប្រាប់ប៉ុន្តែមាននៅតែជាការរកឃើញដ៏គួរឲ្យខ្ញុំផ្អើលមួយក្នុងពិភពលោកតាប្រិយមិត្តយល់យ៉ាងណាដែរទស្សនាវីដេអូដើម្បីឲ្យជ្រាបកាន់តែច្បាស់សូមអរគុណបងប្អូនទាំងអស់គ្នារាល់ការតាមដាននិង ទស្សនាវីដេអូរបស់ខ្ញុំបាទសូមកុំភ្លេចចុចសាប់ស្ក្រាយនិងរូបកណ្ដឹងម្នាក់មួយដើម្បីទទួលបានវីដេអូនិងព័ត៌មានផ្លែៗប្រចាំថ្ងៃជាច្រើនទៀតសូមអរគុណសូមជម្រាបលា